បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអ្នកនិយមតាមស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំសូមជូនព័ត៌មានក្រុមចំណងជើងថាបាទមិនគួរជឿបាទមិនបាទសូមទោសបាទមិនគួរឲ្យស្រឡាញ់មិនកើតបាទបានឃើញមួយសញ្ញាក់នេះរបស់សង្សារនេះជើមបានដឹងថាយ៉ាងណាបាទដូចតែពុកម៉ែបងប្អូនបានដឹងហើយថាទំនាក់ទំនងស្នេហ៍រវាងអ្នកមានម៉ាយចាយសម្រស់ថែមទាំងជាតារាស្រីកំពុងពន្លកថ្មីនៅក្នុងសិល្បៈគឺអ្នកនាងសីសុខីមបានលោកនឹងនិជើមកាន់តែមានភាពល្អប្រអើនប្រសើរឡើងគួរឲ្យច្រណែនបាទជាងនេះទៅទៀតនោះបាទលោកជើមត្រូវបានមហាជនអ្នកគ្រប់គ្រងលួចច្រណែនមិនស្ទើរនោះទេដែលបានសង្សារទោះជាមានម៉ាយកូនមួយក៏ពិតមែនតែបើនិយាយពីសមត្ថភាពរកស៊ីបានមួយចប់បាទជាពិសេសនោះគឺសម្រស់ស្រស់ស្អាតតាក់ទាញខ្លាំងតែម្ដងបច្ចស្ដែងមករូបមួយសម្បត្តិដែលអ្នកនាងសេងសុខីមទៅតែបង្ហោះថ្មីថ្មីមកជាមួយទៅនឹងបរូបដ៏ស៊ីស៊ីពកខ្មៅបានធ្វើឲ្យអ្នកទស្សនាទុនជង្គង់បាក់ស្រឹបស្រឹបបាទតែម្ដងមកជាមួយទៅនឹងរៀងសម្រស់ដ៏ល្អអត់ខ្ចោះបូកទៅនឹងសាច់សរខ្ចីបាទដូចនឹងរੂបញ្ចេញសាច់ដើមទ្រង់ទ្រលប់ទ្រលំមុំមើលមិនដឹងថាអ្នកនាងជាមេម៉ាយកូនមួយនោះឡើយបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗដ៏សមគុណសូមជម្រាបលា